ចាសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ថ្ងៃនេះដែរយើងមកមើលក្បួនទស្សន៍ទាយរបស់លោកគ្រូចិនសែដែលទាយឆុត 100% អំពីឆ្នាំទាំង4នេះមុននឹងយើងចូលក្បួនទស្សន៍ទាយរបស់លោកគ្រូចិនសែសូមបងប្អូនចុចប៊ីតុង Like និងចុចពាក្យ Comment សាធុសាមធុដើម្បីឲ្យការទស្សន៍ទាយរបស់លោកគ្រូចិននេះឆុត 100% តែម្ដងពិតជាសំណាងខ្លាំងណាស់អ្នកដែលកើតក្នុងឆ្នាំទាំង4នេះពិតជាមានវាសនាល្អអនាគតមិនអន់ទេចាគឺឆ្នាំទាំង4តើមានឆ្នាំអ្វីខ្លះសូមអ្នកទាំងអស់គ្នាស្ដាប់ដូចតទៅទី1នោះគឺឆ្នាំជូតមនុស្សស្រីឆ្នាំជូតត្រូវបានកើតមានវាសនាល្អបន្ថែមទៀតពីព្រោះតែភាពវៃឆ្លាតមនុស្សនេះមានចក្ខុវិញ្ញាណចក្ខុវិស័យខ្ពស់ណាស់នឹងអាចដោះស្រាយបញ្ហាជាច្រើនយ៉ាងមានប្រសិទ្ធភាពទៅថ្ងៃអនាគតនឹងក្លាយទៅជាមនុស្សជោគជ័យនិងមានអ្នកកោតសរសើរជាច្រើនពិសេសជីវិតពោពេញទៅដោយសុភមង្គលនិងសល់លុយរាប់មិនអស់ឡើយនេះគឺចោលជីតាសម្រាប់ពុកម៉ែដែលបងប្អូនដែលកើតឆ្នាំជូតរីឯចាចោលជីតាអ្នកដែលកើតនៅឆ្នាំមួយទៀតគឺឆ្នាំវកចំពោះឆ្នាំវកគឺអ្នកដែលអ្នកឆ្នាំវកកើតមកដើម្បីរកមាសប្រាក់ឲ្យបានច្រើនជាមួយនឹងភាពឆ្លាតវៃមានទេពកុសលនិងពូកែរកស៊ីមិនអោយទំនេរដៃឡើយចំពោះមនុស្សឆ្នាំវកនេះវិញតាំងយកចំណុចនេះមកដាក់ពីមុខការប្រកបការងារជីនិចដូចនេះប្រសិនបើក្រុមហ៊ុនណាមួយបានមនុស្សប្រភេទនេះទៅបម្រើការងារពិតជាសំណាងណាស់វាសនារបស់អ្នកឆ្នាំវកពិតជាមានឱកាសល្អល្អច្រើនណាស់ដើម្បីអភិវឌ្ឍខ្លួនឲ្យក្លាយទៅជាអ្នកមានទ្រព្យស្ដុកស្ដម្ភហើយនឹងឆ្នាំទី3គឺឆ្នាំថោះចាមនុស្សឆ្នាំថោះបានចាប់កំណើតមកដើម្បីក្លាយជាអ្នកធំមានការងារធំដុំម្នាក់នាពេលអនាគតនឹងជាចំហយ៉ាងរឹងមាំម្នាក់ក្នុងគ្រួសារប្រសិនបើមិនមានចំនួនពីអ្នកដតីចាស់វិញគេកាន់តែប្រឹងប្រែងធ្វើឲ្យខ្លួនឯងនឹងថែមទៀតព្រោះគេមិនចង់ឲ្យមនុស្សនិយាយថាតតែមានគេជួយទើបអាចទទួលបានលទ្ធផលល្អនោះទេដូចនេះនាពេលអនាគតមនុស្សឆ្នាំថោះនេះពិតជាជោគជ័យខ្លាំងណាស់និងសម្បូរមនុស្សមកសុំរាប់អានជាច្រើនអ្នកទៀតផងរីឯអ្នកដែលមានចាស់ចូលជីតាឆ្នាំម្សាញ់វិញ
ជាមនុស្សដែលចេះយល់ពីចិត្តអ្នកដទៃនឹងមិនមានភាពច្រណែនឈ្លានីសគេឡើយតែមានចិត្តសន្តោសមេត្តាដល់អ្នកផងជានិច្ចផ្កាយសំណាងទាំង5មនុស្សឆ្នាំចាមនុស្សឆ្នាំមើលម្សាញ់នេះបានរះឡើងហើយអញ្ចឹងរកគ្រោះភ័យចង្រៃនឹងត្រូវរលាយបាត់ទៅជំនួសមកវិញនៅភាពរុងរឿងនិងសេចក្តីសុខសុភមង្គលក្នុងគ្រួសារមិនយូរទៀតឡើយមនុស្សឆ្នាំម្សាញ់នឹងត្រូវឡើងធ្វើជាចវាយគេម្ដងហើយព្រោះវាសនារបស់គេបានកំណត់មករួចហើយថាគេមិនមែនជាមនុស្សមានឋានៈតូចតាចឡើយនាពេលអនាគតចា៎ចា៎នេះគឺជាចោកចិតាឆ្នាំចា៎របស់ទាំងចា៎ឆ្នាំរបស់ពុកម៉ែបងប្អូនទាំង4នេះដែលទាយដោយលោកគ្រូចិនសែមួយរូបដែលគាត់ទាយឆុត 100% បើចង់ឲ្យចា៎ការទស្សន៍ទាយរបស់លោកគ្រូចិននេះឆុត 100% កុំភ្លេចចុចប៊ីតុងចា៎ឡាយនឹងកុំភ្លេចចុចពាក្យសាធុសាធុចា៎ដើម្បីឲ្យការទស្សន៍ទាយរបស់លោកគ្រូចិននេះឆុត 100%ចានៅពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា